បងប្អូននិងមិត្តភ័ក្តិយើងទាំងអស់គ្នាថ្ងៃនេះយើងធ្វើវគ្គបន្តគឺជាវគ្គទី3នៅក្នុងមេរៀនយើងឥឡូវយើងសរុបមកដល់វគ្គទី3ដូច្នេះទី1ដែលយើងចាប់ផ្ដើមធ្វើគឺយើងក៏លេខមើលម៉ោងនៅក្នុង New York Times គឺម៉ោង 10:45 នាទី50មីនិតនៅក្នុងម៉ោង New York Times ពេលព្រឹកយើងទៅតែរំលឹកថាមេរៀនយើងនិងយុទ្ធសាស្ត្រយើងគឺនៅម៉ោង8 New York Times ពេលល្ងាចយើងនៅឆោត15នាទីយើងរកពេលហ្នឹងវាខ្ពស់ពេលណាហើយវាទាបនៅពេលណាយើងគូបន្តនឹងទុកចោលចឹងទៅហើយយើងអង្គុយមើលយើងយកវាមកអង្គុយមើលដល់ពេលវាចុះមកដល់ពេលល្ងាចយើងបានហើយនេះយើងបានទាបហើយស្រាប់តែមកដល់ទាបហ្នឹងគឺវាម៉ោង8ទៀបវារត់ឡើងទៅលើហើយក៏វារត់សាយវេវាយកពេលម៉ោង8ហ្នឹងជាអីគេជា support ហើយក៏វាឡើងមកដល់លើឃើញទេវាឡើងហើយវាចុះមកដល់អីយកម៉ោង8ហ្នឹងជា support ទៀតនេះគឺជាម៉ោង London នេះគឺជាម៉ោង New York ដែលវាបើកមកវារត់ទៅដល់លើដូច្នេះយើងមើលម៉ោងទាំងអស់នេះយើងយកម៉ោងទាំងអស់នេះយើងយកពេលវេលាយើងមើលវារត់តាមនឹងយ៉ាងម៉េចដូច្នេះនេះគឺជាឱកាសមួយសម្រាប់បងប្អូនយើងដើម្បីរលុយការ trade មាសនៅក្នុងរយៈពេលខ្លីៗហើយយើងមើល1នាទីទៀតយើងដូចគ្នានេះគឺបន្តនេះនិងបន្តនេះគឺដូចគ្នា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 បន្តនេះគឺបន្តនេះគឺដូចគ្នាយើងបន្តនីមួយនេះគ្រាន់តែ15នាទីឆោតនេះគឺគ្រាន់តែ1នាទីឆោតដូច្នេះយើងត្រូវការនេះគេហៅ angle shot ឆោតដែលរយៈពេលវែងវាទាបមើលរយៈពេលខ្លីវាទាបវាដូចគ្នាទេរយៈពេលវែងវាខ្ពស់រយៈពេលនេះក៏វាខ្ពស់ដែរឃើញទេហើយមកដល់ចំណុចនេះគឺវាទាបដូចគ្នាឃើញទេហើយចំណុចនេះវាខ្ពស់ដូចគ្នាចំណុចនេះវាទាបដូចគ្នាដូច្នេះបានន័យថាយើងឲ្យរយៈពេលខ្លីនិងរយៈពេលវែងត្រូវគ្នាដូច្នេះ position យើងចូលមួយគឺវាមានឱកាសបានលុយច្រើនដូច្នេះសូមឲ្យបងប្អូនយើងយកទៅបង្ហាត់ដដែលតលតែទៅជាសមត្ថភាពពិតតលទៅជាឱកាសពិតយើងនឹងធ្វើមេរៀនបន្តទៅទៀតសូមឲ្យបងប្អូនទាំងអស់គ្នាយកទៅបង្ហាត់ម្ដងហើយម្ដងទៀតរហូតតលទៅជាធម្មជាតិរបស់អ្នកសូមអរគុណបាទ